បែងយូគីបាទលបែងយូគីត្រូវបានគេរៀបការមកថាកំពុងតែមានការកក្រឹកកក្រែងបាទតែយើងច្រើននិយាយថាដោះស្លាយតែម្ដងបាទនៅក្នុងស្រុកអង្គរបរិយនៅខេត្តតាកែវហើយអាជ្ញាធរអត់ហ៊ានបង្ក្រាបបានត្រឹមតែឆ្លោយដាក់គ្នាកម្ពុជាពលរដ្ឋបានឲ្យដឹងថាវងលបែងយូគីដោះស្លាយមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងភូមិទួលសាំងឃុំនឹងស្រុកអង្គរបរិយនៅខេត្តតាកែវកំពុងតែដំណើរការយ៉ាងកក្រឹកកក្រែងចំណែកអាជ្ញាធរនិងសមាជិកពាក់ព័ន្ធមិនហ៊ានចាប់វិធានការបានត្រឹមតែឆ្លោយដាក់គ្នាបបាយតាមសេក្រារីការបានឲ្យដឹងថាវងលបែងយូគីដែលផ្ដើមលេងចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង4ល្ងាចនោះគ្រប់គ្រងដោយបរមម្នាក់ដែលមានឈ្មោះថាប្រជីបាទប្រជីជាមន្ត្រីបម្រើការនៅធនាគារជាតិខេត្តតាកែវរួមទាំងមានការដាក់ភាគហ៊ុនពីលោកអធិការស្រុកអង្គរបរិយលោកមេបញ្ជាការរង PM ស្រុកអង្គរបរិយនិងលោកនាយកប៉ុស្តិ៍រដ្ឋបាលឃុំអង្គរបរិយផងដែរអូម្ចាស់វងលបែងនេះប្រជាពលរដ្ឋក៏រាយការណ៍ថាគាត់ស្គាល់ឈ្មោះច្បាស់ណាស់គឺឈ្មោះប្រជីគឺជាមន្ត្រីបម្រើការនៅធនាគារជាតិនៅក្នុងខេត្តតាកែវហើយអ្នកភិហ៊ុនគឺមានដូចជាអធិការស្រុកមានដូចជាខាង PM មានទាំងខាងនាយប៉ុស្តិ៍បាទទៀតផងបាទនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋតើតោងទៅនឹងបញ្ហានេះដែរលោកអិនសុថាដែលជាអធិការស្រុកអង្គរបរិយបានឲ្យដឹងថាលោកពិតជាដឹងថាមានវងលបែងនៅចំណុចខាងលើមែនតែលោកទុកទូនាទីនេះតែឲ្យលោកនាយប៉ុស្តិ៍ឃុំបាទសំទោសគឺលោកនាយប៉ុស្តិ៍រដ្ឋបាលឃុំអង្គរបរិយជាអ្នកចាត់ចែងបង្ក្រាបរីឯលោកនួនពិនបាទលោកនួនពិនដែលជាអ្នកប្រុសបាទរដ្ឋបាលឃុំអង្គរបរិយក៏បានថ្លែងឲ្យដឹងផងដែរថាលោកមិនមែនមិនដឹងថាមានបទល្មើសលបែងយូគីនៅក្នុងមូលដ្ឋានរបស់លោកនោះទេក៏ប៉ុន្តែលោកបញ្ជាក់ថាវងលបែងយូគីនេះកុំថាឡើយចុះបង្ក្រាបសំបីតែចូលទៅក្បែរក៏មិនបានផងព្រោះលោកប្រជីជាម្ចាស់វងយូគីខាងលើគេបានទំនាក់ទំនងជាមួយថ្នាក់លើរួចរាល់ហើយលោកទទួលស្គាល់ថាពិតជាមានអ្នកធំមានពាក្យហ៊ុននៅក្នុងវងយូគីនោះមែនទើបលោកប្រជីហ៊ានបោះទីតាំងនៅទីនោះគូបញ្ជាក់ថាបន្ថែមពីលើកូកាទាំង9ចំណុចស្ដីពីភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលបានហាមប្រាមដាច់ខាតមិនឲ្យមានការលេងលបែងស៊ីសងនោះនៅក្នុងក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាក៏បានបញ្ជាក់ផងដែរចំពោះទូទាត់បើជាប់ពន្ធនាគាររបស់អ្នកលេងនិងអ្នករួមគំនិតក៏ប៉ុន្តែគេមិនដឹងថាវងលបែងយូគីខាងលើមានអធិបុលអ្វីទេទើបអាចមានលទ្ធភាពបើកដំណើរការយ៉ាងរលូនដោយបំពេញច្បាប់បែបនេះបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ប្រជាពលរដ្ឋបាទដែលថាលបែងយូគីកំពុងតែរីកដូចផ្សិតបាទដោះស្លែតែម្ដងបាទសន្ទុះគឺដោះស្លែនៅក្នុងស្រុកអង្គរបរិយហើយពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ប្រជាពលរដ្ឋលោកបានបញ្ជាក់ហើយថាម្ចាស់ទាំងម្ចាស់នៃវងលបែងទាំងពីអ្នកភិហ៊ុនសុទ្ធតែជាគេហៅថាអាជ្ញាធរបាទសុទ្ធតែជាអាជ្ញាធរមានមន្ត្រីបម្រើការនៅធនាគារជាតិមានអធិការស្រុកអង្គរបរិយមានមេបញ្ជាការរង PM ស្រុកអង្គរបរិយបាទនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែសម្រាប់លោកអិនសុថាដែលជាអធិការស្រុកអង្គរបរិយបានឲ្យដឹងថាលោកក៏ដឹងថាមានលបែងយូគីនេះមែនតែលោកទុកទូរន្ទីឲ្យខាងនេះប៉ុបាទរដ្ឋបាលឃុំអង្គរបរិយជាអ្នក
អ្នកចាត់ចែងរីឯនេះប៉ុស្តិ៍រដ្ឋបាលឃុំអង្គរបរិយលោកថាមិនមែនលោកមិនដឹងថាមានលបែងយូគីនៅក្នុងមូលដ្ឋានរបស់លោកទេក៏ប៉ុន្តែលោកថាកំថាឡើយទៅបងក្រាបគ្រាន់តែទៅក្បែរក៏លោកមិនហ៊ានដែរព្រោះលោកដឹងថាលបែងយូគីទាំងនោះគឺភាគីខាងម្ចាស់វងលបែងនេះគាត់បានតាក់ទងជាមួយថ្នាក់លើរួចអស់ហើយបាននេះជាការលើកឡើងរបស់លោកនាយករដ្ឋបាលឃុំអង្គរបរិយដូច្នេះពាក់ព័ន្ធទៅនឹងការលេងលបែងស៊ីសងនេះផងដែរគឺវាបំពេញទៅលើគោលការណ៍ទាំង9ចំណុចស្ដីពីភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញទៅតាមទីតាំងនានានៅក្នុងប្រទេសកម្ពុជារបស់យើងហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងមានក្រមព្រំប្រទានរបស់ប្រទេសជាតិកម្ពុជាបញ្ជាក់ឲ្យការលេងលបែងស៊ីសងគឺជាអំពើខុសច្បាប់ហើយអាចប្រឈមទៅនឹងការជាប់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងមានការពិន័យអីផ្សេងផ្សេងអញ្ចឹងយើងចាំមើលតើតើមានចំណាត់ការយ៉ាងណាចំពោះវងលបែងយូគីនេះដែលសារថាយើងដឹងហើយការលេងលបែងស៊ីសងបំពេញច្បាប់ហើយគឺវាបង្កទៅលើអសន្តិសុខសង្គមច្រើនដោយសារតែអ្នកលេងពេលគាត់លេងចាញ់គាត់ប្រកាសជាឈានទៅរកនៅអំពើដែលខុសច្បាប់ផ្សេងផ្សេងដូចជាឆក់ប្លន់លួចអីជាដើមហើយសំខាន់គឺក្រុមគ្រួសាររបស់គាត់ដែលមិនបានដឹងអីក៏អាចរងឥទ្ធិពលផងដែរគាត់អាចឈានទៅដល់ការលួចរបស់របរម៉ូតូរជនប្លង់ដីអីជាដើមដើម្បីយកលុយទៅលេងវងលបែងទាំងអស់នេះបាទចា៎